សួស្តីអ្នកទាំងនេះជួបជាមួយខ្ញុំបាទដល់ទៅ Raiden X99 ថ្ងៃនេះគឺខ្ញុំនឹងនិយាយអំពីរបៀប record screen ជាវីដេអូតាមទូរស័ព្ទ iPhone គឺហៅថា iOS អញ្ចឹងជា default គឺ option វាអត់មាននៅក្នុង control center គឺអត់មានកន្លែងសម្រាប់ record screen ទេអញ្ចឹងយើងត្រូវបើកក្នុង control center យើងគ្រាន់តែចូល setting មកហើយយើងចូលពាក្យ control center ហើយយើង customize control គឺខាងក្រោមនេះគឺយើងមាន option ច្រើននឹងចង់បើកមួយណាក៏បានតែក្នុងនេះវាមាន screen recording នេះអញ្ចឹងយើងអាចចុចបូកមួយមកគឺយើងថែម screen recording ហើយយើងគ្រាន់តែ back វាចេញមកហើយយើងបិទវាមកហើយយើងអូមកឥឡូវគឺ option ថ្មីនេះ option ថ្មីគឺ screen recording យើងគ្រាន់តែចុច screen record 3 2 1គឺចេញក្រហមវាចាប់ផ្ដើមថតហើយយើងយើងបើកអីទៅនេះឃើញគឺវាចាប់ផ្ដើមថតគឺយើងមើលកន្លែងនេះកន្លែងក្រហមនេះក្រហមលើនេះមើលឃើញក្រហមកន្លែងហ្នឹងមានន័យថាវាកំពុងតែថតបើយើងចង់ចុច stop យើងគ្រាន់តែចុច stop មកអាហ្នឹងវា stop ហើយវាចាប់ផ្ដើម save ក្នុង photo យើងអាចបើកវីដេអូហ្នឹងទៅមើលនៅក្នុង photo បានចំពោះប្រភេទ file វាគឺ MP4 ហើយ frame វាបាន60 fps ដែរអញ្ចឹងវាបានខ្ពស់ដែរអូខេអ្នកនរអញ្ចឹងតើតើនឹងការបង្ហាញអំពីរបៀបបើក option screen recording លើ iOS វីដេអូនេះខ្លីអញ្ចឹងខ្ញុំបង្ហាញតែប៉ុណ្្នេះទេអរគុណអ្នកនរគ្នាបើអ្នកនរគ្នាចូលចិត្តជួយ like ជួយ comment ជួយ follow និងជួយ subscribe និងកុំភ្លេចចុចកណ្ដឹង like subscribe ផងអរគុណអ្នកនរគ្នាបាយ